ខ្ញុំឈ្មោះចិនសុកនេងគឺជាអ្នកស្ម័គ្រចិត្តកម្ពុជាមកពីខេត្តក្រចេះនៅក្នុងដំណើរទស្សនកិច្ចសិក្សារយៈពេល5ថ្ងៃរបស់ខ្ញុំនៅក្នុងខែកញ្ញាឆ្នាំ2023តាមរថភ្លើងនិងរថយន្តក្រុងក្នុងគោលដៅទៅខេត្តពោធិ៍សាត់និងបន្ទាយមានជ័យដែលរៀបចំដោយគម្រោងការលើកកម្ពស់សិទ្ធិនិងការធ្វើឲ្យប្រសើរឡើងនៅស្ថានភាពសុខភាពរបស់អ្នករស់រានមានជីវិតពីរបបខ្មែរក្រហមរបស់មជ្ឈមណ្ឌលឯកសារកម្ពុជាខ្ញុំបានជួបមីងអ៊ុចហាកដោយចៃដន្យនៅពេលរថភ្លើងបានឈប់នៅស្ថានីយ៍មួយស្ថិតនៅក្នុងឃុំស្រែស្ដុកខេត្តពោធិ៍សាត់ដើម្បីឲ្យក្រុមនិស្សិតស្ម័គ្រចិត្តឈប់សម្រាករយៈពេលខ្លីខ្ញុំបានជម្រាបសួរមីងអ៊ុចហាកនិងសួរសុខទុក្ខគាត់អំពីសុខភាពនិងរឿងរ៉ាវជីវិតរបស់គាត់ដែលធ្លាប់ឆ្លងកាត់ក្នុងរបបខ្មែរក្រហមមីងអ៊ុចហាកមានអាយុ58ឆ្នាំហើយសពថ្ងៃរស់នៅភូមិក្តីឆិតឃុំស្រែស្ដុកស្រុកកណ្ដៀងខេត្តពោធិ៍សាត់មីងអ៊ុកហាកមានប្រសាសន៍ថាសម័យខ្មែរក្រហមរស់នៅមិនស្រួលដូចសម័យឥឡូវទេសម័យនេះយើងចង់ហូបអ្វីក៏បានប៉ុន្តែចំនួនខ្មែរក្រហមសំបីតែក្រសាំងដែលដោះនៅតាមវាលស្រែក៏យើងមិនអាចបេះហូបបានដែរនៅសម័យខ្មែរក្រហមមីងអ៊ុកហាកនៅវ័យកុមារនៅឡើយនឹងមានអាយុប្រមាណតែ10ឆ្នាំតែប៉ុណ្ណោះខ្មែរក្រហមបានបំបែកគាត់ចេញពីម្ដាយឲ្យទៅរស់នៅមណ្ឌលកុមារព្រែកខ្ពស់ដែលនៅទីនោះមានក្មេងៗប្រហែល20ទៅ30នាក់មីងអ៊ុចហាកត្រូវរស់នៅមណ្ឌលព្រែកខ្ពស់ជាមួយក្មេងទាំងនោះនឹងបានសហការគ្នាល្អទោះបីពេលក្រុមរបស់គាត់ដែលមានសមាជិក10នាក់នៅពេលនោះធ្លាប់ដើរលួចចេកក្រសាំងមកហូបក៏ដោយប្រធានកងខ្មែរក្រហមបានប្រើមីងអ៊ុចហាកឲ្យធ្វើការងារចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង11រួមមានដើររើសអាចគោនិងកាប់ខ្ទៀងច្រាមដើមទំត្រៀនខេតដើម្បីយកមកធ្វើជីអ្នកមីងអ៊ុកហែកនិយាយបន្តថានៅពេលដល់ម៉ោងហូបបាយគឺមិនមានបាយទេគឺមានតែបបរព្រោះខ្មែរក្រហមដាក់អង្ករតែពីកំប៉ុងប៉ុណ្ណោះជាមួយនឹងទឹកមួយខ្ទះថ្នោតខ្ញុំលួចដាក់បន្លែខ្លះចូលក្នុងបបរដើម្បីហូបឲ្យណែនពោះប៉ុន្តែខ្ញុំមិនឲ្យខ្មែរក្រហមដឹងឡើយប្រសិនបើខ្មែរក្រហមដឹងនឹងយកខ្ញុំទៅមន្ទីរអប់រំគឺមានន័យថាយកទៅសម្លាប់ចោលបន្ទាប់ពីខ្ញុំហូបបាយរួចរាល់ខ្ញុំត្រូវចូលរៀនជាមួយគ្រូខ្មែរក្រហមចាប់ពីម៉ោង12ថ្ងៃត្រង់ដល់ម៉ោង1រសៀលគ្រូបានបង្រៀនខ្ញុំនៅកន្លែងហូបបាយនៅសាលារៀនភូមិពូនៅសាលារៀនទលេអង្គនិងនៅតាមផ្ទះប្រជាជនក្នុងភូមិការនោះសិស្សគឺមិនមានច្រើនប៉ុន្មានទេគឺចាប់ពី4នាក់ទៅ10នាក់តែប៉ុណ្ណោះក្មេងខ្លះបានចូលរៀនហើយក្មេងខ្លះទៀតក៏មិនបានចូលរៀនដែរបន្ទាប់ពីចេញពីរៀននៅម៉ោង1រសៀលខ្ញុំចាប់ចុះធ្វើការដូចនៅពេលព្រឹកដែរគឺដើររើសអាចគោនិងចិញ្ចាំដើមទុនត្រៀនខេតដើម្បីធ្វើជីនៅពេលក្មេងៗនៅក្នុងកងកុមារមានជំងឺពេទ្យឲ្យថ្នាំខ្មៅខ្មៅឬហៅថាថ្នាំអាចទុនសាយទុកឲ្យយើងលេបព្យាបាលជំងឺខណៈនោះមីងអ៊ុកហាចរំលឹកឡើងថាគាត់ធ្លាប់បានលើម្ដាយរបស់គាត់និយាយប្រាប់គាត់ពីគាត់នៅក្មេងថាម្ដាយរបស់គាត់គឺជាអ្នកដាំដើមពោជ្រៃនៅក្នុងភូមិនេះដោយមុនដំបូងម្ដាយរបស់គាត់ដាំដើមខ្ទឹមស្លឹកតុកសម្រាប់ហូបប៉ុន្តែស្រាប់តែដោះដើមពោម្ដាយរបស់គាត់ធ្លាប់ដកដើមពោចោលម្ដងហើយប៉ុន្តែវាដោះមកវិញគាត់ទុកឲ្យវាលូតធំដើម្បីធ្វើបន់ឆ្លង
មីងអុកហាចមានម្ដាយឈ្មោះហុងអិតឪពុកឈ្មោះស្រាងកុកអុកហាចមានប្អូនបង្កើតចំនួន6នាក់ហើយមានបងប្រុសម្នាក់ត្រូវបានខ្មែរក្រហមយកទៅសម្លាប់ចោលដោយចោតប្រកាន់ថាធ្លាប់ធ្វើទាហានលន់នល់ក្រុមអ្នកស្ម័គ្រចិត្តម្នាក់ដែលឈរនៅក្បែរខ្ញុំបានសាកសួរអ្នកមីងអុកហាចថាតើបងប្រុសរបស់គាត់ពិតជាធ្លាប់ធ្វើទាហានមែនទេមីងអុកហាចបានឆ្លើយថាការនោះខ្ញុំនៅក្មេងមិនសូវដឹងទេគឺគ្រាន់តែចាំថាបងប្រុសរបស់ខ្ញុំធ្លាប់ធ្វើការនៅក្នុងកងប៉ុន្តែខ្មែរក្រហមចោទថាបងប្រុសរបស់ខ្ញុំធ្លាប់ធ្វើជាទាហានលន់នល់ទើបចាប់គាត់យកទៅខ្មែរក្រហមចាក់នឹងបាញ់សម្លាប់គាត់ខ្ញុំនិងឪពុកម្ដាយរបស់ខ្ញុំគឺជាអ្នកកប់សពរបស់គាត់ផ្ទាល់ដៃមីងអុកហាចមានប្រសាសន៍ថាខ្មែរក្រហមដេញសម្លាប់អ្នកផ្សេងទៀតអ្នកណារត់រួចក៏រួចជីវិតទៅអ្នកណារត់មិនរួចក៏ស្លាប់ទៅភាគច្រើននៃអ្នកដែលស្លាប់នៅពេលនោះគឺអ្នកមកពីខេត្តផ្សេងៗគ្នារួមមានកំពង់ចាមស្វាយរៀងនិងក្រុងភ្នំពេញដែលជានិស្សិតពេទ្យទាហាននិងគ្រូបង្រៀនមីងអុកហាចធ្លាប់ជួបហេតុការណ៍ទាំងនោះផ្ទាល់ដោយខ្មែរក្រហមដឹកជញ្ជូនមនុស្សតាមរថយន្តយកទៅដើមពោជ្រៃនៅពេលប្រជាជននិងឪពុកម្ដាយរបស់គាត់ដើរដល់ដើមពោជ្រៃគឺខ្មែរក្រហមសម្លាប់អ្នកទាំងនោះបាត់អស់ទៅហើយហើយសាកសពទាំងនោះប្រឡាក់សុទ្ធតែឈាមគឺសាកសពនៅកន្លែងណាខ្មែរក្រហមຕົកចោលឬកប់ចោលនៅកន្លែងហ្នឹងបឹងសម្រាប់កប់សាកសពនោះមានជ្រៅមួយដៃអិចមិនទាន់ដល់បាត់ផងនៅក្នុងបឹងនេះសុទ្ធតែសាកសពដែលខ្មែរក្រហមបានសម្លាប់កាលនោះមានអ្នករួចផុតពីសេចក្តីស្លាប់តែ2ទៅ3នាក់ប៉ុណ្ណោះដោយសារពេលខ្មែរក្រហមបាញ់សម្លាប់គឺមានមនុស្សរាប់រយនាក់ហើយពេលខ្មែរក្រហមបាញ់ត្រូវគាត់ធ្វើពុតជាស្លាប់នៅពេលខ្មែរក្រហមចាញ់ផុតទើបគាត់ក្រោករត់ចេញទៅបច្ចុប្បន្នមីងអុកហាចរស់នៅជាមួយប្អូនស្រីរបស់គាត់ឈ្មោះឌឿនយ៉ុងប្រកបមុខរបរធ្វើកសិកម្មនិងជាអ្នកបីបាច់ថែទាំគាត់មីងអុកហាចបាននិយាយថាកាលពី11ឆ្នាំមុនគាត់ធ្លាប់ត្រូវគោយន្តបុកគាត់បាក់ជើងម្ខាងនិងធ្លាប់វះកាត់ដុំគិសនៅត្រង់ពោះកាលពី2ឆ្នាំមុនមីងអុកហាចតែងតែពិនិត្យសុខភាពរយៈពេលមួយខែម្ដងដើម្បីតាមដានជំងឺរបស់គាត់ហើយរាល់ថ្ងៃគាត់ចុកតាមសន្លាក់ដៃនិងជើងខ្ញុំឈ្មោះង៉ែតសំភេទប្រុសកើតនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ1961មកដល់សប្ដាហ៍ថ្ងៃខ្ញុំមានអាយុ62ឆ្នាំហើយនិងរស់នៅភូមិបាក់នឹមឃុំជ្រះស្រុកជុំគិរីខេត្តកំពតខ្ញុំមានស្រុកកំណើតនៅភូមិកសិករឃុំស្រឡាញ់ស្រុកអង្គរជ័យខេត្តកំពតខ្ញុំចូលរៀននៅសាលាវត្តអង្គស្ដុកក្នុងឆ្នាំ1968រហូតដល់ថ្ងៃរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុពីព្រះប្រមុខរដ្ឋដោយសេនាប្រមុខលន់នល់នៅថ្ងៃទី18ខែមីនាឆ្នាំ1970ខ្ញុំមិនសូវបានរៀនជាប់ដូចពីមុនទេព្រោះមានសង្គ្រាមហើយខ្ញុំរត់គេចក្របផ្លោងនិងយន្តហោះទម្លាក់ក្របបែកនៅថ្ងៃទី17ខែមេសាឆ្នាំ1975បន្ទាប់ពីខ្មែរក្រហមឡើងកាន់អំណាចខ្មែរក្រហមបានជម្លៀសក្រុមគ្រួសារខ្ញុំទៅកាន់ភូមិ4ឃុំព្រៃយុទ្ធការស្រុកកោះអណ្ដែតខេត្តតាកែវជាប់ព្រំដែនវៀតណាមពេលនោះខ្មែរក្រហមចាត់ឲ្យខ្ញុំឃ្វាលគោជាមួយកងមនុស្សចាស់រហូតដល់ឆ្នាំ1976ទើបអង្គការផ្លាស់ខ្ញុំឲ្យមកនៅកងកុមារក្លាហានវិញខ្ញុំត្រូវធ្វើការងារនៅតាមកងចល័តនៅភូមិបន្ទាយភ្នាយឃុំព្រៃបាយស្រុកកោះអណ្ដែតខេត្តតាកែវទីកន្លែងដែលខ្ញុំរស់នៅមានចម្ងាយប្រហែលជាង20គីឡូម៉ែត្រពីកន្លែងឪពុកម្ដាយខ្ញុំរស់នៅការងាររបស់ខ្ញុំគឺជីកប្រឡាយលើកទំនប់ធ្វើស្រែ3ដងក្នុងមួយឆ្នាំនៅចុងឆ្នាំ1977កងទ័ពវៀតណាមវាចូលកាន់កាប់ស្រុកកោះអណ្ដែតទាំងស្រុងហើយបានយកប៉ុន្មានកងទ័ពខ្មែរក្រហមក៏វាដណ្ដើមយកមកវិញពេលនោះខ្ញុំត្រូវបានខ្មែរក្រហមយកទៅផ្ញើនៅតាមកងចល័តនៅភូមិពូនឃុំអង្គញស្រុកត្រាំងខេត្តតាកែវអំឡុងពេលនោះខ្ញុំត្រូវប្រធានកងចល័តយល់ច្រឡំថា
ខ្ញុំគឺជាមនុស្សដែលខ្មែរក្រហមបញ្ជូនពីព្រំដែនវៀតណាមមកហេតុនេះហើយទើបប្រធានកងចល័តចោទខ្ញុំថាគឺជាខ្មែរកម្ពុជាក្រោមដោយធ្វើការលុតដំឲ្យខ្ញុំធ្វើការងាររែកដីជីកប្រឡាយជាតមុនពេលព្រឹកខ្ញុំរែកដីចំនួន2ម៉ែត្រគូបកន្លះនិងពេលរសៀលចំនួន2ម៉ែត្រគូបកន្លះទៀតប្រសិនបើខ្ញុំធ្វើការមិនរួចតាមផែនការកំណត់ទេត្រូវធ្វើការងារពេលយប់បន្ថែមនិងមិនទទួលបានរបបអាហារទេដោយសារតែខ្ញុំធ្វើការងារលើកម្លាំងនិងខ្វះខាតអាហារខ្ញុំក៏ធ្លាក់ខ្លួនឈឺខ្មែរក្រហមចោទខ្ញុំថាខ្ញុំធ្វើពុតជាឈឺកិច្ចវេះពីការងារហើយក៏វាយដំខ្ញុំដើម្បីកុំឲ្យអ្នកផ្សេងទៀតយកគំរូតាមខ្ញុំខ្មែរក្រហមបែងចែកកម្លាំងធ្វើការងារក្នុងមួយពួកមាន6នាក់មួយក្រុមមាន12នាក់និងមួយកងមានចំនួន30នាក់50នាក់និងរហូតដល់ទៅ100នាក់កងកម្លាំងពួកប្រជុំទេទៀនចំនួន3ថ្ងៃម្ដងចំណែកកងកម្លាំងក្រុមប្រជុំទេទៀននិងបុកសរុបការងាររយៈពេល6ថ្ងៃម្ដងការប្រជុំរួមគ្នាក្នុងមួយខែ3ដងដោយប្រជុំនៅរៀងរាល់ថ្ងៃទី10ទី20និងទី30មុនពេលកិច្ចប្រជុំចាប់ផ្ដើមមានការស្រែកជ័យឃោស3ដងនិងបដិញ្ញា3ដងរួចទើបធ្វើដំណើរជាជួរទៅកាន់កន្លែងទីប្រជុំបដិវត្តន៍នៅក្នុងស្រុករបស់ខ្ញុំនៅក្នុងរបបខ្មែរក្រហមមានមន្ទីរសន្តិសុខដូចជាមន្ទីរតាមនស្ថិតនៅក្នុងភូមិអង្គរឃុំអង្គរជ័យស្រុកអង្គរជ័យខេត្តកំពតដែលបានសម្លាប់ប្រជាជនមួយចំនួនប្រហែលជាង 30,000 នាក់និងទីតាំងសម្លាប់មនុស្សមួយកន្លែងទៀតស្ថិតនៅភូមិក្របៀតក្នុងតំបន់ភ្នំក្រិលឃុំសំឡាញ់ស្រុកអង្គរជ័យខេត្តកំពតនៅពេលខ្ញុំនឹកឃើញដល់របបខ្មែរក្រហមខ្ញុំមានការឈឺចាប់ខ្លោចផ្សាមិនអាចបំភ្លេចបានឡើយខ្ញុំមានអារម្មណ៍ហាក់ដូចជារឿងទាំងអស់នោះទើបនឹងកើតឡើងថ្មីថ្មីពីម្សិលមិញខ្ញុំបាត់បង់ពូម្នាក់ក្នុងរបបខ្មែរក្រហមដោយសារគាត់គឺជាអតីតទាហានលន់នល់